សួស្តីអស់លោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះគឺយើងមកលេង Mobile Legends ហ្នឹងណាកុំឲ្យខាតពេលយូរយក hero បរហើយអីចឹងដោយសារតែមានមតិយោបល់ comment ឲ្យខ្ញុំលេង hero អីលេង hero អីចឹងខ្ញុំលេងស្រាប់តែក្បាលវ៉ាល់ខ្ញុំបរហើយចឹងថ្ងៃហ្នឹងលេង Valir ហើយ early game នេះសប្បាយណា hero ហ្នឹងកុំឲ្យខាតពេលយូរចូល game ដល់គ្នាតើ fuck game មួយសិន ចូលមកដល់វគ្គដំបូងនេះឃើញអា clean ដើរមកលែនកដាលឆ្កុយខ្ញុំក៏អត់ចាំយូររៀបចំសរសេរអក្សរជេហ្នឹងណាគេឈរកទីកទៅកទីកទៅហ្នឹងចាំមើលតែ clear តែ minion ខ្ញុំតែមួយគ្រាប់ខ្ញុំតែសេរីសរសេរអក្សរជេបើឈុលកងអាហី minion មកអីនៅកទីកទៅកទីកទៅទៀតតែ lane ព្រះអង្គឯងវិញវគ្គដំបូងអញ្ចឹង early game សបាយរោរៀលណា hero ហ្នឹង បាន skill ទី1មកដុតឆេះកតុយចង់ឪ flame shot គេកន្ទប់អត់ជាប់ដែរវ៉ាលានេះដុតសាហាវណាស់ early game យើងលេងឲ្យកាច់ព្រោះអីតម្រង់យើងគឺ hero កាច់បើយើងលេងអត់ឲ្យកាច់គឺចេញជាឆ្មាវត្តហើយដឹងតែហាលៃលុកពេញ map ហើយហ្គេមហ្នឹងអាហ៊ីងាប់ប៉ុណ្្នឹងអីនៅមកទៀតហ៎ Understand me. ហើយអត់ស្គាល់ទេដុតឆេះកតុយហ៎ នេះក៏ដុតដែរកលេចមើលទៅខាងក្រោមនោះគេវាយគ្នាខ្ញុំស្រាប់តែទុកធ្វើអីទៀតគេទីមួយដុតឆែកតុយក្លែនមួយទៀតហ្គេមនេះកើតតែខៀលជ្រក់តែច្បោងមកនេះដាក់ភ្លេចមួយបាត់ខ្ញុំក៏អត់ចាំយូរដើរកទីកទៅកទីកទៅបៀលដៃធីមមួយចោះមក clear lane ធម្មតាហ្គេម Valor ហ្នឹងវាទីមួយយើងលេងគប់ឲ្យចាំគេតែគប់អត់ចាំគេតែគប់លេងកើតហើយ My domain. ហើយនិយាយទៅថារឿង turtle នឹងមួយវ៉ាលានេះមួយគឺទុកចិត្តហើយឲ្យតែចេញ turtle មកគឺដឹងតែរោរៀលហើយដុតកាធាយអាំងអំបិលម្ទេសហ្មងស្រាប់តែយើងប៉ែកនៀកក្រៀកនេះអស់ភ្លេចអីចាំតាណាទៀត sled មួយទៀត killing spree កលេចមើលទៅខាង turtle នោះស្រាប់តែ spawn មកខ្ញុំក៏អត់ចាំយូរអាស្រេហ្មងអីយ៉ាងដាក់មកនៅត្រាក់មកនៅត្រាក់កន្លែង turtle ហ្នឹងរូលបរោយអាំងអំបិលម្ទេសណាអំបិលម្ទេសយកមកឲ្យខ្ញុំ Lancelot យើងគឺគីឡូស៊ីនហ្មងស៊ីនប៉ែហ្មងដល់កឲ្យមានចេះស៊ីងស្អីទេនោះស៊ីងមកតែពីរស៊ីងហ្នឹងគេអស់ស៊ីងមកទេនេះអើយពិតជា Lancelot ស៊ីនសាហាវមែនយើងអត់គិតអីច្រើន clear តា lane ហើយចុះទៅជួយគ្នា clear តា lane ហើយចុះទៅជួយគ្នា Hero នេះសបាយណា early game គឺសបាយដុតហ្មងហើយតែថា enemy ពងតែខ្វេមខ្វាមបើសហ្នឹងគឺយើងទៅបុករុក enemy ហើយហើយស្រាប់តែកលេចមកឃើញហាលៃនោះងាប់បោះគេបាត់ហើយអើចាំតែអីទៀតដុតហានប៊ីបណ្ដោយឡែងបើក ulti ថាបើក map ដែរតែអត់មានអ្នកគេនៅក្នុង map អើខ្ជិលបើកបណ្ដោយដើរចុះក្រោមវិញចាំមើលតែមាន enemy វាយ team fight ដឹងតែយើងហើយព្រោះឯយើងគឺដុតសបាយណាស់ហើយបាច់មើលទេខៀលក្រក់ច្បោងហើយ6ខៀលហើយណា6ខៀលតែខៀលក្នុងដៃយើងគឺ4ខៀលហើយហើយមើលទៅខាងក្រោមណាអាសុនកំពុងតែបុករុកគ្នាយើងហើយប៉ុន្តែវាយមិនឈ្នះណាតាលីណាតាលីដាក់តែស្គៀទី2មកវាយលែងឈឺបាត់ហើយហើយសុននេះដើរកទីកទៅកទីកទៅនៅតែក្នុងត្រែតហ្នឹងគ្មានចេញទេគេចាំតែឱកាសល្អដែរតែគ្នាយើងអត់មើលអត់បានចាប់អារម្មណ៍អញ្ចឹងនៅតែកោះផ្ទះបាត់ហើយហើយសុនខាងគេអត់ដូចសុនខាងយើងណាសុនខាងយើងគឺ Arcane. ចាំលេតកេមសុនខាងគេនេះក៏លេងផ្លែតបាត់ផ្ទះទេឃើញទេបញ្ហាខុសគ្នាអញ្ចឹងណាឡៃតែនិយាយគេបើក team fight នៅខាងលើណាឆ្កុយហើយក៏អត់ទុកយូរបើក ulti មកដុតអាឥឡូវដាច់ថាស៊ីល skill ទៅមួយបាត់គេដាក់ flick រត់ចូល turret អស់លីងគ្រាន់តែឃើញខ្ញុំមកខ្លាចហ្មងហើយខ្ញុំកាយខ្លាំងមកទៅឥឡូវយើងចុះមកខាងក្រោមវិញ team fight ក៏បានបញ្ចប់អត់ចាំអីយូរ clear minion យកលុយសិន ហើយខាងលើនោះគេវាយគ្នាទៀតគ្រាន់តែខ្ញុំចុះមកផុតគេវាយគ្នាតទៀតខ្ញុំនេះដើរកទីកទៅកទីកទៅកលើមចាំវាយអាសុនហើយហ៊ានតែចេញពី turret មកដល់ត្រូវដុតឲ្យឆេះកតុយហ្មងដុតស្វាស្គាល់ស្វាដុតទេស្វាអាំងហ៎ឥឡូវយើងក៏ចាំយូរព្រោះថោថហើយអញ្ចឹងអត់មានអ្នកគេវាយហើយខ្ញុំនេះដាក់មនត្រាក់មនត្រាក់ដែរប៉ុន្តែអត់មានអ្នកគេមើលសង្ស័យតែគេមកវាយថោថបាត់ទេអូមែន enemy ហើយគ្នាឯងហ្នឹងនឹងធ្វើស្អីគេពិតជា គីឡូស៊ីនមែន តាំងពីតម្លាក់ rank មកគឺខ្ញុំប៉ះតែគ្នាយ៉ាងយ៉ាងអីបានណាស្រឡាញ់មកណែណែណែស៊ីងមកទៀតដែរស៊ីងមកដល់ស្អីទៅស្អីស៊ីងចេះស៊ីងស៊ីងហ៎អេអស់ហើយលេងណាក៏លេងខ្ញុំពិបាកទៀតណាប៉ះគ្នាយ៉ាងយ៉ាងអីបានខ្ញុំវាគីឡូរៀងសាហាវដែរហើយដល់ពេលគ្នាឯងនេះប៉ះសើអ៊ីពេចស៊ីនអញ្ចឹង ទាំងទ្រូងអួលអួលទ្រូងហ្មងហើយហ្គេមនេះភ្លេចមើលបិទខៀលគេសូនជួយសាហាវណាកាចខប់លូហើយបាច់មើលទេតែងឯងនេះក៏ល្អទៀតដើរបើក map ខ្ញុំចាំតែទៀតបើក LT មកដុតប្រោយរូរាប្រោយជះតែ skill ទី2មានតែគេចូលចិត្តខ្ញុំបានណាអូ hero នេះផាច់ថ្មីអែមែនប៉ុន្តែបាច់មើលទេតែប៉ះគ្នាអន់គឺយើងខ្លាំងតែឯងក៏វាមិនកើតដែរ hero ហ្នឹងហ៎ វាវាយ team fight គេវាអត់បានយូរដែរទោះតែមានតែបើក map ឲ្យបន្ទាប់ឲ្យចប់ team fight នៅខាងក្រោមអីឥឡូវយើងឃើញ Alphard នោះកំពុងតែ farm បើខ្ញុំក៏អត់ចាំយូរដាក់ skill ទី1ទី2គេមួយបាត់អេចាំស្ទាក់វាយទៀតអត់ស្គាល់ខ្ញុំទេហ្នឹងដុតមួយឆេះទ្រុល recall ទៅដល់ទៅវត្តដាក់ក្បាលមួយផាច់រៀងឌឺតិចហើយព្រោះអីហ្គេមបិទគេសូនអញ្ចឹងណាតែបាច់មើលអា Lancelot ងាប់មួយបាត់អឺ Magic. និយាយទៅនិយាយតែស្អាតបានមកស្រុកខ្មែរតែសរសើរអញ្ចឹងហ៎អើយប៉ះគ្នាលេងល្អពេកចាំមើលមានតែគេចង់លេងមួយខ្ញុំឯងតម្លាក់តែ ID មកខ្ញុំឯងទៅកលេងមើលទៅខាងក្រោមនេះយប៉ហាន់ប៊ីនោះក៏បុកហុកអឹមអឹមយើងដល់កហើយយើងមកដាក់ម្នាក់ម្ដែងជើងម្ដែងជើងផ្លែនមួយឥឡូវយើងដើរចូលទៅខាងកដាលវិញឃើញអាសុនកំពុងកលើមចាំកោះផ្ទះយើងហើយ តែយើងអត់មើលហ្នឹងដាច់បាត់លើឡែនកដាលហ្នឹង The Inferno. អីចោល500ហ៎អត់កើតទេហ៊ានតែកលេចផ្លែហ្នឹងបាត់ផ្ទះបាត់លើហ្នឹងឥឡូវកំពុងតែឃើញអាស្វាវានៅឡែនក្រោមយើងអត់ចាំយូរអើមករੂលប្រហើយឯងកុំឲ្យឯងលួចផ្ទះបានដុតប្រហើយឆេះទ្រុល Monster Kill កាចហ៎កាចហ៎តម្រងនេះកាចមែនឈប់សិនមើលដល់ចំណុចនេះកុំភ្លេច like subscribe ម្នាក់មួយផងដាក់សញ្ញាកណ្ដឹងបើក all ផងណាហើយមានតេយបល់អី comment នៅខាងក្រោមមកតម្លាក់តែ ID ខ្ញុំ add ទៅខ្វះគ្នាអូស rank នេះយប់ឡើងចូលមកអូស rank ជុំគ្នាប្រហើយហើយក៏កលេចមកឃើញអាហាលីនេះទៀតអីដាក់ skill ទី2រត់រយលឿនឆ្កើតខ្លាចខ្ញុំដុតទេមែនទៅស្លឹកបៀខ្លាចភ្លើងមិនស្ដាច់លបែងសិនហ្វីកៅជុនមែនបាទខ្ញុំមិនដឹងទេអ្នកលេងព្រះអាគីដុតអត់គិតទេហើយ enemy 4 5នាក់ខ្ញុំណែបើក LT ដុតប្រោយរោរៀលគេរត់ផ្ទែកគេរត់ហ្នឹងមិនមែនរត់ធ្វើអីទេគេរត់ហ្នឹងប្រហែលជាចាំពួនក្នុងស្មៅហ្មងខ្ញុំក៏អត់ចាំយូរដើរកលើមចាំដុតក្នុងស្មៅហ្នឹងប្រោយអីចឹងហ៊ានតែនៅក្នុងស្មៅដល់ត្រូវដុតឆែកកតុយហ្មងហើយកលេចមើលទៅហាណាប៊ីនោះអេខាងគេនេះសិតតែចោលមកវៃលួចតិចលួចទីឯងនេះ level វាយ team fight Song of ស្វាសុនអ៊ូខុងនោះក៏មកទៀតបោះជាទី2មកខ្ញុំក៏ចាំយូរដុតរោយហាលីមិនហាលីវិញជាប់ជាទី2វិញខ្ញុំហ្នឹងមិញកុំអីឃើញខ្ញុំងាប់បោះហាលីបាត់ហើយនេះខាងលើនោះគេបុកហុកគ្នាពេញហ្នឹងឯងខ្ញុំក៏ចាំយូររូដែរប្រោយដុតតិចអត់មេតាទេនេះក៏ដុតអីក៏ដុតដែរអាល់ផាតក៏ដុតដែរអេកិច្ច skill កិច្ច skill អូអាឡែនស្លតទី2ទៀត ហ្គេមអានេះលេងនេះអាចទេតែបានស៊ីពេយូខ្ញុំ6ខៀលក្នុងដៃហើយហើយអាស៊ី8ងាប់សូនទៀតអីកាចដែរតាមានអត់អីខានលេងយូរណាខ្ញុំប្រែម top 1 top ចុងធំកាលមុនការជំនាន់នឹង season ប្រហែលណាតែដល់ខ្ញុំខ្លាំងឃើញអត់ដុតមួយឆេះកតុយអេហ៊ានវាយគ្នាខ្ញុំផងអត់ដឹងខ្ញុំដុតអលទេហ្នឹង ដុតឆេះទុយ enemy តែបានប៉ុណ្ណេះហើយលែងហ៊ានចេញពីផ្ទះហើយតែចេញពីផ្ទះខ្ញុំដុតហើយឃើញអត់គ្រាន់តែដើរមកខ្ញុំដុតដើរមកខ្ញុំដុតយកហ្មងតែបាច់មើលដាច់ skill អស់ហើយទុននេះក៏ដាក់ skill បាំងកាយរត់ប្រោយហឹមហ្គេមក៏អីគ្រាន់ឃើញខ្ញុំខ្លាចប្រោយអត់ដឹងហ្មងគ្រាន់តែឃើញខ្ញុំដុតឆេះកតុយឃើញឯជាប់តិចអស់ហើយនោះស្អិតជើងស្អិតដៃពេញហ្នឹងហើយ ប៉ះខ្ញុំនេះដុតអត់មេតាផងដុតពេកលុយសុតអេអេមកទៅអី គ្នាយើងហ្នឹងក៏អត់ចាំយូរ triple kill អីល្អដែរតាមានតែអន់ស្អីប្រហែល My teacher just ខ្ញុំ8 kill ក្នុងដៃណា legendary ហ៎គេវាយគ្នាអីវាយទៅខ្ញុំដឹងតែបុកតាផ្ទះហើយគឺយកឈ្នះហើយអត់មានខ្វល់ពីសម្ដីអ្នកដតីទេបាទខ្ញុំឈរ recall ឲ្យគ្នាយើងនោះចាំទុកផ្ទះអើចាំបុកផ្ទះអាឡៃនេះគេគេល្អទៀតអីក៏លើមបឆោតឲ្យយើងតាមវាយកុំឲ្យបុកផ្ទះហ្នឹងណាអីឆ្លាតរបស់គេអាឡៃនេះដាក់ skill មកខ្ញុំជា skill ប៊ីងាប់ឲ្យខ្ញុំដែរណាមិញណាយើងចេះតែវាយបឆោតដុតគេដុតឯងទៅតែបាច់មើលទេគ្នាយើងគឺវាយ Lord ហើយមកនៅត្រាក់មកនៅត្រាក់ឡើង Lord ហើយ Lord ក៏បាន Hasland មួយទៅអីអាផាតនេះចង់ទីពេ Lord ផងដុតឆែកកតុយមួយហ៎មិនតបពីវាយគ្នាអស់ចិត្តអស់ចង់ដុតគ្នាអស់ចិត្តអស់ចង់ហើយឥឡូវក៏យើងចាំ Lord ត Lord មកបុកផ្ទះយកឈ្នះយកបណ្ដោយតែដឹងថាគេឈ្នះឬក៏យើងឈ្នះទេហ៊ានតែ fail តែមក team fight ចាញ់គេវិញណា skateboard. ព្រោះខាងគេនឹងល្អដែរមានតែអន់អីប្រហែលណាស់តែខាងឯងទៅយីប៉ែកនេះករាជនោះក៏អត់ចាំយូរបោកភ្លាមអា Lancelot នេះមួយប៉ហើយហាលៃនោះក៏គេមកបុកហុក clear minion clear អីណាអីមក clear minion អត់មើលទេហ៎បាទខ្ញុំខ្ញុំដុតហ៎អត់ទុកទេដុតទាំងអស់នេះអត់មានគិតចាស់គិតក្មេងទេដុតទាំងអស់ដុតតិច ហាឡៃយានតែមកដុតទៀតនេះអឺបាន skill ទី2យោងហ្នឹងមិញបើអត់ skill ទី2វិញត្រូវរបស់ខ្ញុំហ៎ខ្ញុំកាឡាត្រូវដុតអល់ហើយហ្នឹងកន្លែងមិញហ្នឹងខ្ញុំច្រឡំ recall មកផ្ទះទេតាមពិតទៅមានងាប់មកណា recall មកផ្ទះតាបន្ទាប់ពី recall មកផ្ទះហើយអាសុននោះក៏តាមវាយ Lancelot យើង Lancelot យើងក៏វាអេបាន skill ស៊ីងស៊ីងយោងដែរមិញបើអត់ skill ស៊ីងស៊ីងអាចនឹងងាប់របស់សុនដែរហ្នឹងសុនជន់កកមួយលៀនតណ្ដាតហ្មងមកស្អីជាពេលនេះអូចាប់បោកភ្លាមខ្ញុំងាប់បាត់ឡើយហើយជួយ Lancelot ឈរមើលអីអីក៏ល្អល្អមែនបីងាប់ខ្ញុំទៀត No. មិនងាប់ទេមិញហ៎តាមពិតទៅឃើញ kill ច្រើនពេកអញ្ចឹងក៏ធ្វើងាប់ទៅកុំឲ្យថាបិទ enemy សូន្យអញ្ចឹងណាហើយយើងតម្លាក់ដៃតម្លាក់ជើងឲ្យគ្នាខ្លះទៅយើងលេងខ្លាំងតែតែឯងតិចក៏វាមិនកើតអញ្ចឹងណាហ្គេមនេះគេអាចនឹង come back វិញហើយឥឡូវមើលកាឡាទៅស្រួលអាអាចឆ្កែនាំគ្នាមកនៅត្រាក់មកត្រាក់វាយ Lord ប្រោយជៀនទៅទុកយូរហ្នឹងគេ come back វិញឡើយនេះឯងហ្នឹងក៏ដូចចិត្តទៀតអត់មានអាណាមកមើល Lord អលីងខ្ញុំនៅខំដុតតែឯងមួយថ្ងៃអីទិញ item មកខុសទៀតអីថាពាក់ immortal ហើយទៅទិញអាដុំស្អីគេ crystal អីណាណាស្កុយហឹមបើក ulti អត់ចាំយូរទេផ្លែ enemy មកស៊ី Lord ដែរហ៎អញ្ចឹងក៏យើងបើក ulti ក៏អឺ carry គ្នាទៅតែបាច់មើលទេអាសុនចាំដើមកោះផ្ទះបដាបដាយហ៊ានតែទុកយូរតិចទៀតអាចនឹងសុនកោះផ្ទះតិចដល់ឡើយអញ្ចឹងហ្គេមវាបញ្ហាត្រង់សាទមានសុនហ្នឹងមើលសុនខាងគេខ្ញុំថាកោះផ្ទះជួយម៉េចអាសុនខាងឯងដល់កអីកោះផ្ទះខ្ញុំហើយចង់រត់ដែរចង់រត់អត់ស្គាល់ខ្ញុំទេនេះដុតឆែកតុយមួយឌឺលៀនដាតមួយហឹមវគ្គនេះអាណិត enemy ឡើងខ្លោចចិត្តមកលេងប៉ះគ្នាអន់អន់អញ្ចឹងប៉ះគ្នាដូចខ្ញុំចឹងមកកាចកាចចឹងមកអាហ្នឹងមិនល្អលេងឆាប់ឡើងរែងហ្មងតែបាច់មើលលេង10វគ្គតែឈ្នះមួយវគ្គហ្នឹងគាត់មក record វីដេអូផុសហ្នឹងកលេចមើលក៏មាន Lord មកអើចាំកាលទៀតបុកហុកវាយ Lord រយអីចឹងហ្គេមក៏ឈ្នះដោយទីបញ្ចប់បាទហើយមានប៉ុណ្ណឹង Victory! អរគុណ bye.